โอเคซัสเดย์បងបងទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូគ្រូលីមីតទី3នេះអឺគឺយើងដំបូងយើងជំនួស x ស្មើនឹង1ចូលសិនព្រោះវាខិតរੋ 1ហើយជំនួស x ដោយ1សិនមកអញ្ចឹងខាងលើនោះបាន2 - 5 + 3 2 - 5ស្មើ- 3 + 3 0ខាងក្រោម ប ba, ាទ8គុណនឹង1វា8អញ្ចឹងឬទី3នៃ8ហ្នឹងយើងដឹងហើយថា8ស្មើ2គីបអញ្ចឹងវាចេញមកបាន2អញ្ចឹង2 - 2នេះ0អញ្ចឹងនេះគឺជារៀងរៀង0ឬ0តែជារៀងអីគេរៀងហ្នឹងគឺរៀងមិនកំណត់មានន័យថាជារៀងកំណត់អត់បានអញ្ចឹងរៀងមិនកំណត់រៀងមិនកំណត់ សូលសូលមកអញ្ចឹងយើងបានលីមីត x ខិតទៅរក1បើឃើញពហុធាអញ្ចឹងយើងត្រូវដាក់ពហុធានោះជាកត្តាហើយទៅបាទយើងអាចរូវវិធីដាក់ជាផលគុណកត្តាតាមវិធីច្រើនណាបងប្អូនទាំងអស់គ្នាហើយទាំងអស់គ្នាចង់ចែកពហុធាក៏ចែកចុះហើយទាំងអស់គ្នាចង់បំពេកតួលកណ្ដាលក៏បំពេកចុះហើយទាំងអស់គ្នាចង់តាមវិធីគុណខ្វែងនឹងក៏ទៅតាមនឹងចុះ ធ្វើយ៉ាងណាក៏ឲ្យតែខុសបាទអញ្ចឹងបើសិនជាអឺ x^2 តែរួមមួយអញ្ចឹងនៅក្នុងការដាក់ជាផលគុណតាយើងមើល 2x គុណនឹង x វាបាន 2x^2 យើងដាក់តាមផលគុណខ្វែងក៏បានហើយណាបាទ3នោះវាកើតពីបើយក3ទៅគុណនឹង1បាទនៅទីនេះគឺយើងត្រូវដាក់បាទសញ្ញាដកទាំងលើទាំងក្រោមដើម្បីឲ្យបានគុណខ្វែងទៅគឺ -3x គុណខ្វែងមកខាងនេះបាន -x ហើយ -2x អញ្ចឹងនៅពេលដែលយើងបូកចូលគ្នាបាន -5 បាន -5x វាស្មើនឹងតួកណ្ដាលនេះតួកណ្ដាលវានេះបាទអញ្ចឹងមានន័យថាយើងអាចដាក់ជាកត្តាបានគឺបាទ x - 1កត្តា 2x - 3នឹងឯងណារបៀបអញ្ចឹងណាអូខេហើយសង្ឃឹមថាអាចយល់បាន ចេញយើងដាក់ជាផលគុណកត្តាឲ្យទៅបាច់ទុកនេះគឺ x - 1កត្តានឹង 2x បាទ- 3ហើយខាងក្រោមនេះគឺយើងគុណកន្សោមបំពេញណេះយើងដឹងហ្នឹងកន្សោមបំពេញណាបើស្ិនជាយើងមាន a បាទ- b នោះយើងត្រូវគុណមិនថែមបាទ a a² + ab ab យកប៉ុណ្ណឹងមកគុណប៉ុណ្ណេះដល់ລະ p គុណទៅគ្រូដាក់ m គុណ2មកមុខវិញបានវាល្អមើលជាង 8x បាទបូកនឹងបាទ 2² ហើយខាងក្រោមគុណប៉ុណ្ណាខាងលើនោះវាគុណប៉ុណ្ណឹងដែរ ពីរឬទី3 8x + 2² ដែរហើយអញ្ចឹងស្មើនឹង limit x ខិតទៅរក1 x - 1កត្តា 2x - 3ឬទី3នៃ 8x² + 2ឬទី3 8x 1 4ហើយខាងក្រោមនេះគ្នាដែរយើងចូលរូបមន្តអាហើយមក a - b តា a ^ b b ^ b គឺស្មើ a ^ b b ^ b គឺស្មើនឹង a ^ b បាទ8 x លឺគីបដក2គីប សមាមាណនឹង limit x ខិតទៅរក1 x - 1កត្តា 2x - 3កត្តាឲ្យរឹសទី3នៃ 8x ^ 2 + 2រឹសទី3នៃ 8x + 4ហើយខាងក្រោមនេះយើងបាន8បាទ x +8x - 8បន្តែគ្រូសុំចាប់8កតាតើវារៀងលឿនបន្តិចហ៎ណ៎ឲ្យបានសម្រួលភ្លៀងភ្លៀងនេះអញ្ចឹងណាបាទបែរអញ្ចឹងសម្រួលវាឲ្យហៅមកបាន limit x ទៅរក1 2x - 3កតាឬទី3នៃ 8x² បាទ បូកនឹង2ឬទី3នៃ 8x + 4នៅលើទាំងអស់គឺ8យើងស្រួលអស់ហើយនៅសល់មេគុណ8อัน limit គត់ជួចចូលមកកន្លែងនេះជួចចូលតែម្ដងបាទជួចចូលមកចឹងជួច x ដល់លេខ1 បាទចឹងបាន2 * 12 - 3តារឹសទី3នៃ8បាទក៉ារ៉េអឺបូកនឹង2 *រឹសទី3នៃ8 + 4ចំណាំណាទាំងអស់គ្នាកន្លែងនេះត្រូវចំណាំ បាទនេះឃើញដល់1ចំណាំណាបាទកាលណាបើមានលឺកជាការ៉េហើយរឹសទី3ទៀតលេខ8នេះត្រូវចេញវិញឫសទី3សិនចាំលឺកជាការ៉េតាមក្រោយ8នេះចេញវិញឫសទី3មកបាន2 2លឺកជាការ៉េ4ខាងនេះបាន2 2 * 2 4ហើយត្រូវចំណាំថា3តួក៏ដោយ4តួហ្នឹងគឺមានន័យថាវាស្មើគ្នាលហូត វាដូចគ្នាលេខហ្នឹងណាវិរិភាព4 4 4 4 4ដូចគ្នាបើថា3 3 3 3ដូចគ្នាបើថាជាប់ឬគឺតួទាំងអស់ដូចគ្នាណាអូខេអញ្ចឹង4 3ដង12តែមានសញ្ញាដក1ពីខាងមុខអញ្ចឹងយើងបានដក12ប៉ណ្ណឹង